بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃ នេះ យើង ចូល ដល់ ចម្ពោះ ថ្មី មួយ ផ្សេង ទៀត. ចម្ពោះ មុន យើង បាន ចប់ ហើយ ឥឡូវ នេះ យើង ចូល ដល់ ចម្ពោះ ថ្មី មួយ ផ្សេង ទៀត. នោះ គឺ ស្ដី អំពី ការ លាក់ បាំង គេ ខ្មាស់ របស់ អ្នក អ៊ីស្លាម. បាប៊ សេតរី អៃរ៉ាទិល មុស្លីមីន. អញ្ចឹង យើង ចូល ដល់ ហាឌីស ទី 1 ក្នុង ចម្ពោះ នេះ. គឺ ហាឌីស 240 ណា. عن أبي هريرة رضي الله عنه عن النبي صلى الله عليه وسلم قال: لا يستر عبد عبدا في الدنيا إلا ستره الله يوم القيامة. رواه مسلم. لكن حديث لي نبي صلى الله عليه وسلم بان حين براب جن تأتون تنن نأدل لأ بان كي كمه ربان الدتي لأ بان بركة أقرأ ربان الإسلام دوي كي نن تا الله تعالى نم بدال أبي كلا دال قات نتخي برلوك إنه يمرخون حديث نه نبي بام جي براب امبي ابي هريره رضي الله عنه امبي نبي صلى الله عليه وسلم من برسحتها لا يستر عبد عبدا في الدنيا អ្នក ដែល លាក់ បាំង គេ ខ្មាស់ ឬ ក៏ លាក់ បាំង ប្រការ មិន ល្អ របស់ អ្នក អ៊ីស្លាម នោះ នៅ លើ ឌុនយា នេះ إلا អនុ អត្រៃ របស់ វា إلا ستره الله يوم القيامة. نوح كمين تا الله تعالى لأ بان بركة أكرا ربك كيوين نتنعي برلو جنگ نأ دا لأ بان بركة أكرا ربك نأ إسلام دوك نية من كا كو كا كاي من حي كي من حي هو رقم من صاب ساي بركة أكرا ربك كوات نأ دوال نأ دو تي نو تي نوح كو سمتاو تلو نأ إسلام دا لكوات جنأ ثم بل أو ជាអ្នក សម្បាយង ជាអ្នក មាន អត្តចរិត ល្អ ណា និយាយចំ គឺ គាត់ ជាអ្នក ល្អ ណា ធ្វើ ល្អ ធ្វើ អ្វី ដែល អល់ឡោះ តាឡា បង្កប់ ប្រើ នប៊ី មហាម៉ាត់ បង្កប់ ប្រើ តែ ជួន ពេល ខ្លះ គាត់ ធ្លាក់ ក្នុង ប្រការ អក្រក់ ណា មួយ ធ្លាក់ ក្នុង អំពើ មហាសៀប ណា មួយ ដោយ ចេតនា ឬ ក៏ អចេតនា ណា យើង ឃើញ គាត់ អញ្ចឹង យើង ដឹង អញ្ចឹង យើង លាក់ បាំង ប្រការ មិន ល្អ របស់ គាត់ ហ្នឹង យើង មិន ត្រូវ ហែក ហួ យើង មិន ត្រូវ ក៏ ហៅ ថា កកាយ រឿង របស់ គាត់ ប្រាប់ អ្នក ដទៃ អស់ ទេ ខណៈ ដែល គាត់ នឹង ជា អ្នក ល្អ តែ ធ្លាក់ ក្នុង ប្រការ អក្រក់ ដោយ ប្រការ ណា មួយ ទៅ វិញ អញ្ចឹង អល់ឡោះ Subhanahu wa ta'ala នឹង លាក់ បាំង ប្រការ មិន ល្អ របស់ យើង វិញ នៅ ថ្ងៃ បរលោក ឯ ណោះ ដោយ ត្រង់ មិន ឲ្យ អ្នក ផ្សេង ដឹង ឬ ក៏ ត្រង់ លោក បំបាន ទុសា នឹង ចោល អភ័យ ត្រង់ អភ័យ ទោស ចោល ឲ្យ ណា បិអ៊ីឌនីឡា ប្រសិន បើ ម្នាក់ នឹង ជា អ្នក ធ្វើ អំពើ អក្រក់ វិញ ណា ជា អ្នក ផឹក ស្រា សេព គ្រឿង ញៀន ឬ ក៏ ធ្វើ អំពើ អក្រក់ ផ្សេង ផ្សេង យើង ដឹង ថា គាត់ ធ្វើ អញ្ចឹង ទម្លាប់ របស់ គាត់ គឺ ធ្វើ អំពើ អក្រក់ ប៉ុន្តែ គាត់ ចូល ចិត្ត អញ្ចឹង អញ្ចឹង យើង អត់ មាន លាក់ បាំង ប្រការ អក្រក់ របស់ គាត់ នឹង ទេ យើង ត្រូវ តែ ប្រាប់ ដល់ ហាគម ឬ ក៏ ថ្នាក់ ដឹក នាំ ដែល គាត់ អាច ណែ នាំ ម្នាក់ នឹង បាន អាច ដាស់ ទាន ម្នាក់ នឹង បាន ប្រាប់ ពី ប្រការ អក្រក់ របស់ អ្នក នឹង ដល់ ហាគម ដើម្បី ឲ្យ តោ ហាគម ឬ ក៏ ថ្នាក់ ដឹក នាំ នឹង មាន វិធានការ ឬ មួយ ក៏ ណែ នាំ ឬ ក៏ ដាស់ ទាន វិញ យើង ត្រូវ ប្រាប់ យើង អត់ លាក់ បាំង ទេ តែ និយាយ នេះ ក្នុង ហាឌីស នេះ គឺ សំដៅ ទៅ លើ អ្នក អ៊ីស្លាម អ្នក ល្អ អ្នក សម្បាយ៉ាង អ្នក បួស គាត់ ធ្លាក់ ក្នុង ប្រការ អក្រក់ ណា មួយ ណា យើង ត្រូវ ទៅ លាក់ បាំង គាត់ យើង ត្រូវ ណាសិហាត គាត់ ដាស់ ទាន គាត់ កុំ ឲ្យ គាត់ ធ្លាក់ ក្នុង ប្រការ អក្រក់ ណា ទៀត អល់ឡោះ តាឡា នឹង លាក់ បាំង ប្រការ អក្រក់ របស់ យើង វិញ នៅ ថ្ងៃ បរលោក ឯ ណោះ តែ យើង ចង់ អត់ ចង់ ឲ្យ អល់ឡោះ តាឡា លាក់ បាំង ប្រការ អក្រក់ របស់ យើង អត់ ណា អញ្ចឹង មនុស្ស ម្នាក់ គឺ ចង់ ណាស់ ចង់ មែន ទេ ចង់ ឲ្យ អល់ឡោះ តាឡា លាក់ បាំង ប្រការ អក្រក់ របស់ យើង មិន ឲ្យ អ្នក ផ្សេង ដឹង នៅ ថ្ងៃ ក្រោយ អញ្ចឹង យើង ត្រូវ ទៅ លាក់ បាំង ប្រការ អក្រក់ របស់ អ្នក អ៊ីស្លាម ដូច គ្នា ណា ណា កុំ ឲ្យ គេ ដឹង កុំ តែ មាន មួយ ចំនួន ចូល ចិត្ត តែ កកោ កកាយ ចូល ចិត្ត តែ ដេញ ដោល ចូល ចិត្ត តែ គេ ហៅ ថា ផ្សព្វ ផ្សាយ ឬ មួយ ក៏ ហែក គេ របស់ អ្នក អ៊ីស្លាម ដែល ជា អ្នក ធ្វើ អំពើ ល្អ ណា ណា ដឹង តែ គាត់ ធ្លាក់ ក្នុង ប្រការ ហ្នឹង ហើយ យក អា រឿង តូច មួយ របស់ គាត់ យក អា រឿង ដែល ថា ប្រការ អក្រក់ របស់ គាត់ មួយ ហ្នឹង យក ទៅ ហែក ហួរ គាត់ យក ទៅ ហែក គេ ប្រាប់ អ្នក ដទៃ ថា គាត់ ចេះ មួយ ចេះ ពីរ អញ្ចឹង ទៅ អត់ ត្រូវ ទេ អា ហ្នឹង ខុស នឹង ច្បាប់ អ៊ីស្លាម ទៅ វិញ ច្បាប់ ឲ្យ លាក់ បាំង ប្រការ មិន ល្អ របស់ អ្នក អ៊ីស្លាម ដូច គ្នា ហ្នឹង ឯង អញ្ចឹង ប្រសិន បើ យើង មាន ទម្លាប់ អញ្ចឹង ណា យើង ត្រូវ តែ កែ ទម្លាប់ នឹង ចេញ យើង អត់ ត្រូវ ធ្វើ អញ្ចឹង ទេ ព្រោះ អ្នក ខ្លះ ចូល ចិត្ត អញ្ចឹង គេ ល្អ ណា គេ សម្បាយ៉ាង គេ បួស ប៉ុន្តែ ទៅ ពេល ណា ដែល គេ ធ្លាក់ ក្នុង ប្រការ អក្រក់ ណា មួយ ដោយ ចេតនា ដែល និយាយ មាន អញ្ចឹង ណា ចេតនា ឬ ក៏ អចេតនា គាត់ ឃើញ អញ្ចឹង គាត់ យក រឿង អក្រក់ របស់ គេ មួយ ហ្នឹង ឲ្យ យក ទៅ ហែក ហួរ យក ទៅ ផ្សព្វ ផ្សាយ នេះ ផ្សព្វ ផ្សាយ ឯ ណោះ ទៅ វិញ អត់ ត្រូវ ទេ ហ្នឹង
អ្នកពួកអ្នកខ្លះក៏ចូលចិត្តចឹងមែនអញ្ចឹងយើងត្រូវតែកែកន្លែងនឹងឡើងវិញណាយើងមិនត្រូវយករឿងរបស់គាត់នឹងប្រាប់អ្នកដទៃនោះទេអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាពេលណាដែលយើងធ្វើទង្វើណាមួយអល់ឡោះសុបហានវត្តានឹងតបស្នងឲ្យយើងនឹងទង្វើនឹងវិញដែរណាដូចជាក្នុងកន្លែងនេះអញ្ចឹងបើយើងលាក់បាំងប្រការអក្រក់របស់អ្នកអ៊ីស្លាមដូចគ្នាដែលជាអ្នកល្អហ្នឹងអល់ឡោះតាឡានឹងលាក់បាំងប្រការអក្រក់របស់យើងវិញនៅថ្ងៃបរិលោកឯណោះអញ្ចឹងយើងទាំងអស់គ្នាណាក៏បីគួរតែពីនិតកន្លែងនឹងឡើងវិញអ្នកដែលចូលចិត្តនិយាយដើមគេអ្នកដែលចូលចិត្តរិះគន់គេអ្នកដែលចូលចិត្តមើងងាយគេថាឲ្យគេអ្នកដែលចូលចិត្តហែកហួរអ្នកដទៃនៅក្នុងបណ្ដាញសង្គម Facebook ឬក៏បណ្ដាញសង្គមនានាផ្សេងផ្សេងទៀតហ្នឹងគឺត្រូវតែពីនិតកន្លែងនឹងឡើងវិញត្រូវតែកែសម្រួលកន្លែងនឹងវិញណាមិនត្រូវហែកហួរគ្នាតាម Facebook នោះទេهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته